ឱកាសនៃការឈៀងចិត្តមកដល់នៃការប្រឡងមជ្ឈមសិក្សាគឺចំពោះគឺយើងហៅថាបណ្ឌិតនេះបងពីអ្វីក្រៅពីការសូមឈៀងឱកាសនេះជួយគាត់ទៅដល់បងប្អូនថ្នាក់ទី12របស់អង្គដែលកំពុងតែត្រៀមហើយឲ្យបងប្អូនទទួលបានជោគជ័យទាំងអស់គ្នាចំពោះការប្រឡងបណ្ឌិតរបស់អង្គសូមឲ្យបងប្អូនសូមជឿជាក់លើសមត្ថភាពរបស់ខ្លួនបងប្អូនខ្លួនឯងត្រូវចងចាំអ្វីដែលជាការឆ្លងកាត់នៃការរៀនសូត្រជាមួយលោកគ្រូអ្នកគ្រូការត្រៀមវគ្គបំពេញរបស់សាភិសាព័ន្ធជួយកម្ពុជាជាបន្ថែមទៀតហើយក្នុងនោះសូមឲ្យបងប្អូនចងចាំថាអ្វីដែលបានត្រៀមអ្វីដែលដល់ថ្ងៃអនុវត្តនេះត្រូវបងប្អូនជឿជាក់លើសមត្ថភាពរបស់ខ្លួនឯងក្នុងនាមជាបងលោកគ្រូអ្នកគ្រូនាយកក៏ដូចជាអាណាព្យាបាលពុកម៉ែរបស់យើងគឺជឿជាក់លើសមត្ថភាពរបស់បងប្អូនរបស់សូមបងប្អូនជឿជាក់លើខ្លួនឯងហើយក្នុងនោះគឺដាក់គោលដៅឲ្យខ្ពស់គឺខំប្រឹងប្រែងធ្វើយ៉ាងណាឲ្យបាននីតិវិធីដើម្បីជាកិត្តិយសរបស់បងប្អូនកិត្តិយសរបស់ក្រុមគ្រួសារបងកិត្តិយសរបស់វិទ្យាល័យបងតែអ្វីដែលមានសារៈសំខាន់លើក្នុងតាមទៀតគឺសូមឲ្យបងប្អូនខំប្រឹងប្រែងអស់ពីសមត្ថភាពភាពជោគជ័យរបស់បងប្អូនពិតជាមានសារៈសំខាន់ក្នុងប្រជាជាតិកម្ពុជារបស់យើងភាពជោគជ័យរបស់បងប្អូនមាននឹងស្មារតីដល់ភាពជោគជ័យរបស់ប្រជាជាតិ